ចាំប៉ុនវិស័យសោតនឹងគឺមានតាំងដល់ក្នុងប្រទេសកម្ពុជាយើងតាំងពីយូរមកហើយប៉ុន្តែដូនតារបស់យើងនឹងគឺគាត់គ្រាន់តែដឹងថាគាត់ចិញ្ចឹមដង្កូវនាងដើម្បីផលិតទៅជាសរសៃសោតដើម្បីយកតែសរសៃសោតនឹងយកមកប្រើប្រាស់ជាគ្រឿងដំបាចាដំបានទៅជាសម្លៀកបំពាក់ឬក៏សម្ភារៈប្រើប្រាស់ដល់តែទៀតប៉ុន្តែអ្វីដែលគាត់ខ្វះចន្លោះនឹងគឺគាត់បាន ចាស់ស្ដាយគឺគាត់បានຕົកចោលនៅអ្វីដែលថាមានប្រយោជន៍គឺជាប្រភេទប្រូតេអ៊ីនម្យ៉ាងទៀតរបស់សោតនឹងដែលវាមានតួនាទីសំខាន់ដែលយើងអាចយកវាយកទៅធ្វើជាគ្រឿងផ្សំនៅក្នុងគ្រឿងសម្អាងហើយក្រៅពីគ្រឿងសម្អាងនឹងតាមពិតជាស្ដាយគឺយើងអាចយកវាទៅឆ្នៃធ្វើជាអាចជាចំណីអាហារជាប្រភេទអាហារបំពន់ហើយមួយទៀតក៏គេប្រើប្រាស់វានៅក្នុងវិស័យវេជ្ជសាស្ត្រផងដែរចា៎នៅក្នុងការស្រាវជ្រាវនឹងគឺខ្ញុំក
អ្វីប៉ុន្តែមុននឹងយើងចង់បានផលិតផលហ្នឹងគឺយើងត្រូវការសិក្សាពីអ្វីខ្លះឧទាហរណ៍ថាយើងចង់សិក្សាអំពីលក្ខណៈនៃប្រូតេអ៊ីនឬក៏ធាតុផ្សំដែលយើងដកចេញពីសូត្រហ្នឹងចាតែយើងចង់សិក្សាទៅលើអ្វីខ្លះដូច្នេះគឺនេះខ្ញុំបានផ្ទេរការងារនៅក្នុងការសិក្សាការអានការអនុវត្តអីគឺទៅឲ្យក្រុមនិស្សិតដែលគាត់ចាគាត់ជួយនៅក្នុងការស្រាវជ្រាវជាក់ស្ដែងផងដែរហើយក្រុមនិស្សិតគឺគាត់បានទទួលការតម្រង់ទិសនៅក្នុងការនៅទាំងតម្រង់ទិសនៅក្នុងការសិក្សាស្រាវជ្រាវទាំងទ្រឹស្ដីហើយនឹងក៏គាត់ជាអ្នកអនុវត្តនៅក្នុងការធ្វើពិសោធន៍នឹងផងដែរហើយនៅពេលដែលគាត់ធ្វើចប់គឺគាត់មកប្រឹក្សាអំពីលទ្ធផលដែលគាត់ទទួលបានហ្នឹងហើយនឹងយើងរៀបចំគម្រោងថាយើងនឹងធ្វើអ្វីបន្តទៀតអញ្ចឹងចា៎ក្នុងដំណើរការផលិតសាប៊ូហ្នឹងជំហានទី1ដំបូងគេគឺយើងត្រូវតែសិក្សាទៅលើប្រូតេអ៊ីនជាមុនសិនអញ្ចឹងមកថាយើងត្រូវការសិក្សាទៅលើថាតើយើងដកប្រូតេអ៊ីនពីសរសៃសូត្រហ្នឹងដកបែបម៉េចនៅពេលដែលយើងដកប្រូតេអ៊ីននឹងបានហើយយើងត្រូវការបង្កើតទៅជាសាប៊ូសិនយើងបង្កើតទៅជាសាប៊ូហើយយើងទុកសាប៊ូរបស់យើងហ្នឹងរយៈពេលក្នុងរយៈពេលជាក់លាក់ណាមួយដែលសាប៊ូហ្នឹងអាចយកមកប្រើប្រាស់បាននៅពេលដែលយើងខិបសាប៊ូនៅពេលដែលយើងបង្កើតសាប៊ូហើយយើងខិបសាប៊ូហ្នឹងឲ្យវាល្អបន្ទាប់មកយើង apply ប្រូតេអ៊ីនដែលយើងដកបានហ្នឹងដាក់ចូលទៅក្នុងសាប៊ូហ្នឹងហើយយើងទុករយៈពេល2ថ្ងៃដើម្បីឲ្យសាប៊ូនិងប្រូតេអ៊ីនធ្វើការបានល្អហើយយើងយកទៅធ្វើតេស្តទៅលើកម្រិត pH កម្រិតអាស៊ីតបាសរបស់សាប៊ូហ្នឹងថាតើវាអាចប្រើប្រាស់បាននៅបន្ទាប់មកទៀតនៅពេលដែលយើងតេស្តទៅលើកម្រិតអាស៊ីតបាសឬក៏ pH ហ្នឹងហើយគឺយើងធ្វើតេស្តទៅលើថាតើសាប៊ូរបស់យើងនឹងអាចចូលលក់នៅក្នុងទីផ្សារឬក៏អាចយកទៅប្រើប្រាស់បាននៅបានន័យថាយើងតេស្តទៅលើស្បែកមនុស្សផ្ទាល់យើងធ្វើការ random select sample គួរសមក្នុងការធ្វើតេស្តនឹងនៅពេលដែលយើងធ្វើតេស្តគឺយើងផ្ដោតសំខាន់ទៅលើភាពអាឡែស៊ីរបស់សាប៊ូថាតើសាប៊ូរបស់យើងនឹងមានមនុស្សដែលប្រើប្រាស់នៅសាប៊ូរបស់យើងមានទទួលការអាឡែស៊ីស្បែកអត់ទី2តកតងជាមួយកម្រិតសំណើមរបស់ស្បែកហើយតើនៅពេលដែលគាត់ប្រើហើយនឹងកម្រិតសំណើមរបស់ស្បែករបស់គាត់នោះធ្លាក់ចុះឬក៏កើនឡើងសាប៊ូដុំដែលលក់ក្នុងទីផ្សារគឺភាគច្រើនខ្ញុំអត់ហ៊ានសន្និដ្ឋានថាវាជាសារធាតុគីមី 100% ទេប៉ុន្តែវាតែងតែមានលាយនៅសមាសធាតុផ្សេងផ្សេងដែលមិនមែនជាសមាសធាតុដែលដកមកពីធម្មជាតិសុទ្ធ 100% ប៉ុន្តែសម្រាប់សាប៊ូដុំសៀលនេះដែលពួកខ្ញុំកំពុងសិក្សានឹងគឺខ្ញុំហ៊ានអះអាងថា 100% គឺខ្ញុំប្រើប្រាស់តែគុណភាពរបស់ប្រូតេអ៊ីនដែលដកចេញមកពីសរសៃសូត្រនឹងដោយសារតែពួកយើងគឺចង់បង្កើនគុណភាពហើយក៏ចង់ផ្សព្វផ្សាយទៅពីអត្ថប្រយោជន៍របស់ប្រូតេអ៊ីនដែលដកចេញពីសរសៃសូត្រឬក៏យើងថាជាកាកសំណល់ដើមឡើយជាកាកសំណល់នឹងតែយើងបំលែងមកជាសារធាតុដែលមានប្រយោជន៍នឹងអញ្ចឹងយើងប្រើប្រាស់តែប្រូតេអ៊ីននឹងសុទ្ធដើម្បីយកមកធ្វើការបង្កើតទៅជាសាប៊ូនឹង